ហើយគឺសនីកម្ពុជានឹងមិនយកខ្លៃភ្ជាប់ចរន្តទោះជាសម្រាប់អ្នកប្រើកម្លាំងតូចត្រឹម5អំពែឬអ្នកប្រើប្រាស់ធំដល់100អំពែគឺប្រជាជនយើងអាចចំណេញបានពី3ម៉ឺនរហូតដល់3លានចឹង ຈັ່ງເຕີ້ກາຕໍ່ຈະລັນໂຈລພົບເຕີ້ມາອັນນັ້ນເມືອຈູ່ປະໂຍຄໍາເຕັກເບິ່ງຕໍ່ຈະລັນນັ້ນມີໃນຕໍ່ໂຈລຕະພົບເຕີ້ໂຈລພົບເຕີ້ເກີອັດຢູ່ອາໄຖກໍເທມາຕໍ່ຈູນອັດຢູ່ອັດລຸຍຈັ່ງບໍ່ພົນໃນລົນຕາຍແຕງນະມົນແຕງນະກ້າຍຂໍພໍຕາໂຕໂຕຈັ່ງນັ້ນຄືກາຍດໍເຕີ້ តបភ្លើងចូលផ្ទះយើងត្រូវតែចេញថ្លៃប៉ុន្តែឥឡូវគេតបភ្លើងចូលក្នុងផ្ទះយើងគឺគេអត់យកថ្លៃទេអញ្ចឹងជាការជួយជួយបំពេញនេះណាស់ប្រើតិចក៏បានណាស់ប្រើធំក៏បានតែនៅទីនេះគឺថាមានពី5អំពើរហូតដល់100អំពើអារឹងគឺធ្វើឲ្យប្រជាពលរដ្ឋរបស់យើងសម្រាលនៅការចំណាយ មកណៃខាងទៀតផងខាងទៀតអរគុណឯកឧត្តមកៅរតនាឯកឧត្តមគាត់ថ្ងៃបារម្ភថាខ្លាចយើងច្រឡំថាគាត់ចេញខ្សែភ្លើងមែនទេយើងខ្ជាប់ឲ្យវាផ្ទះគាត់មកក្នុងទៅយើងខ្ជាប់អត់យកលុយមែនដែរខ្សែភ្លើងមកផ្ទះយើងចេញទេបាក់គាត់ថ្លៃបារម្ភតែឡំអត់ទេអញ្ចឹងគឺបញ្ជាឡើងវិញខ្សែភ្លើងទៅផ្ទះចេញលុយខ្លួនឯងហើយអាដែរខ្សែភ្លើងចូលទៅក៏ហ្នឹង ត្រឹមរបងផ្ទះត្រឹមរបងផ្ទះត្រឹមរបងផ្ទះគាត់យើងចេញតែមកជាប់ឲ្យត្រឹមរបងផ្ទះគាត់ត្រឹមរបងផ្ទះហើយគាត់តពីរបងផ្ទះចូលទៅក្នុងផ្ទះខ្លួនឯងទៅយើងជាប់ឲ្យអត់យល់ទេក៏ហ៎យើងជាប់ឲ្យតំណឹងប៉ុន្តែយើងជាប់ឲ្យតំណឹងតែយើងអត់យល់លុយទេអត់យល់លុយទេប៉ុន្តែខ្សែក្នុងផ្ទះគាត់ឲ្យមករបងផ្ទះគាត់ចេញលុយទៅហើយ ខ្ញុំហៅគេចូលបន្ទប់យើងអញ្ចឹងយើងចេញខ្លួនឯងទៅណាហើយបើថាត្រូវការជាងអគ្គិសនីអីរកជាងអគ្គិសនីទៅដាក់ខ្សែតាមណាហើយតាមណាហើយណាបន្ទប់យើងដេកជាណាបន្ទប់កូនក្មុំហើយពួកជាងភ្លើងទៅចូលមើលបន្ទប់កូនក្មុំមិនអគ្គិសនីកណ្ដាលអានេះយើងបញ្ជាក់គ្នាច្បាស់អានេះតចរន្តចូលទៅនេះ ដល់ລະບົບផ្ទះរបស់យើងគឺអត់មានយកប្រាក់ទេដល់កន្លែងដទៃគឺយកប្រាក់ប៉ុន្តែចាប់ពីកន្លែងហ្នឹងចូលក្នុងផ្ទះយើងទាំងភ្លើងទាំងខ្សែភ្លើងទាំងពូលភ្លើងអាហ្នឹងយើងចេញលុយខ្លួនឯងដាក់ប្រមាណដាក់តិចដាក់ច្រើនអាហ្នឹងយើងសំចៃភ្លើងសំចៃភ្លើង